ម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានដាក់ចេញការណែនាំចំនួន5ចំណុចដល់ក្រសួងស្ថាប័នពាក់ព័ន្ធនិងសមាគមអតីតយុទ្ធជនសម្ដៅពង្រឹងការគាំពារដល់អតីតយុទ្ធជនការណែនាំយ៉ាងដូចនេះរបស់សម្ដេចមហាបវរធិបតីបានធ្វើឡើងនៅព្រឹកថ្ងៃទី26ខែមិថុនាឆ្នាំ2024ក្នុងឱកាសអញ្ជើញជាអធិបតីភាពប្រារព្ធពិធីអបអរសាទរខួបលើកទី17ទិវាអតីតយុទ្ធជនកម្ពុជា21មិថុនាឆ្នាំ2024នៅសាកលវិទ្យាល័យការពារជាតិស្ថិតក្នុងខណ្ឌឫស្សីកែវរាជធានីភ្នំពេញសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាអនុប្រធានទី1សមាគមអតីតយុទ្ធជនបានដាក់ចេញការណែនាំចំនួន5ចំណុចដល់ក្រសួងស្ថាប័នពាក់ព័ន្ធនិងសមាគមអតីតយុទ្ធជនដើម្បីជាការតម្រង់ទិសធានាដល់ការសម្រេចបាននូវគោលដៅជាយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលសម្ដៅពង្រឹងការគាំពារដល់អតីតយុទ្ធជនការណែនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតធ្វើឡើងនៅព្រឹកថ្ងៃទី26ខែមិថុនាឆ្នាំ2024ក្នុងឱកាសអញ្ជើញជាអធិបតីភាពប្រារព្ធពិធីអបអរសាទរខួបលើកទី17ទិវាអតីតយុទ្ធជនកម្ពុជា21មិថុនាឆ្នាំ2024ពិធីនេះរៀបចំនៅសាកលវិទ្យាល័យកាពិជិតស្ថិតនៅក្នុងខណ្ឌឫស្សីកែវរាជធានីភ្នំពេញអនុសាសន៍ដែលត្រូវបានដាក់ចុះដោយសម្ដេចធិបតីនាយរដ្ឋមន្ត្រីនៃកម្ពុជារួមមានអង្គពិធីទាំងមូលជាទីមេត្រីទោះបីជារដ្ឋាភិបាលមានការគិតគូរនឹងបានដាក់ចេញវិធានការគ្រប់ជ្រុងជ្រោយយ៉ាងណាក្តីខ្ញុំសូមផ្ដល់នៅអនុសាសន៍បន្ថែមមួយចំនួនដើម្បីតម្រង់ទិសធានាដល់ការសម្រេចបាននៅគោលដៅយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលទី1ក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុទ្ធវនីតិសម្បទាត្រូវជំរុញការបង្កើតគណៈកម្មការអភិវឌ្ឍសហគមន៍អតីតយុទ្ធជនឃុំសង្កាត់នៅតាមរាជធានីខេត្តនឹងបន្តចុះប្រមូលទិន្នន័យអំពីស្ថានភាពជីវភាពបញ្ហាប្រឈមនិងតម្រូវការរបស់អតីតយុទ្ធជនអតីតមន្ត្រីរាជការស៊ីវិលទៅគ្រួសារនិងរៀបចំកម្មវិធីអភិវឌ្ឍសហគមន៍អតីតយុទ្ធជនឲ្យបានឲ្យមានដំណើរការល្អនិងដើម្បីបង្កើនប្រសិទ្ធភាពក្នុងការផ្តល់នូវសេវាគាំពារសុខបាលភាពអតីតយុទ្ធជនឲ្យកាន់តែល្អប្រសើរទី2ក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាត្រូវបន្តអនុវត្តឲ្យបានល្អនិងមានប្រសិទ្ធភាពក្នុងការបើកផ្តល់របបសន្តិសុខសង្គមសម្រាប់អតីតយុទ្ធជននិងគ្រួសារអតីតយុទ្ធជនទៅប្រាក់ធានារ៉ាប់រងសង្គមប្រាក់ឧបត្ថម្ភបូជាសពនិងប្រាក់ឧបត្ថម្ភមួយលើកតាមរយៈមូលនិធិជាតិជំនួយសង្គមនៅទូទាំងប្រទេសនិងត្រូវខិតខំជំរុញការអនុវត្តគម្រោងសាងសង់ផ្ទះជូនអតីតយុទ្ធជននិងគ្រួសារដែលបានបញ្ចូលក្នុងផែនការវិនិយោគសាធារណៈរបស់រាជរដ្ឋាភិបាលទី3ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាត្រូវសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធបន្តជំរុញការអនុវត្តគោលនយោបាយស្តីពីការផ្តល់សម្បទានដីសង្គមកិច្ចជូនអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ទី4សមាគមអតីតយុទ្ធជនកម្ពុជាគ្រប់ថ្នាក់ត្រូវបន្តពង្រឹងពង្រីកសកម្មភាពរបស់សមាគមតាមស្មារតីនៃសេចក្តីសម្រេចរបស់មហាសន្និបាតតំណាងសមាគមអតីតយុទ្ធជនកម្ពុជាទូទាំងប្រទេសលើកទី2សមាគមអតីតយុទ្ធជនកម្ពុជាត្រូវបន្តធ្វើជាស្នូលក្នុងការលើកកម្ពស់តួនាទីអតីតយុទ្ធជននៅក្នុងសង្គមនិងលើកទឹកចិត្តឲ្យបងប្អូនអតីតយុទ្ធជនប្រកាន់ខ្ជាប់នូវស្មារតីសាមគ្គីនឹងការជួយជ្រោមជ្រែងគ្នាទៅវិញទៅមក
ព្រមទាំងការចូលរួមឲ្យបានសកម្មក្នុងចលនាប្រឡងប្រណាំង3ពូកែដើម្បីជាប្រយោជន៍ជូនដល់បងប្អូននិងប្រទេសជាតិទី5ក្រសួងស្ថាប័នពាក់ព័ន្ធអញ្ញាធិការដែនដីនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទត្រូវចូលរួមក្នុងការជួយឧបត្ថម្ភគាំទ្រដល់អតីតយុទ្ធជនជាពិសេសត្រូវយកចិត្តទុកដាក់ជួយឧបត្ថម្ភគាំទ្រដល់គ្រួសារអតីតយុទ្ធជនកំពុងជួបប្រទះការលំបាកកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា